បាទនៅគណៈវេលាស្មដែរខ្ញុំបាទពេទ្យសូមរំអងកាយគោរពនឹងជំរាបសួរសម្តេចត្រង់អាដាមលោកជំទាវលោកស្រីនាងកញ្ញាប្រិយមិត្តទូទាំងអសនិកជនបាទនៅគណៈវេលាស្មដែរគឺម៉ោង2បាទ54នាទីបាទតែខ្ញុំទទួលព័ត៌មានបាទថំពីបងប្អូនប្រជាពលរដ្ឋបាទគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយដោយរថយន្តបានបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋយើងបាទដែលនៅតាមបណ្ដោយផ្លូវបេតុងមួយកន្លែងដែលស្ថិតនៅក្នុងទឹកដីបាទសង្កាត់អតួសកែបាទខណ្ឌសេកៅរាជធានីភ្នំពេញយើងតែម្ដងបាទហើយតាមដែលប្រភពព័ត៌មានបាទថំពីបងប្អូនប្រជាពលរដ្ឋហ្នឹងគឺមិនដឹងថាតកងគាត់បើកបរយ៉ាងណាប្រិមិត្តយើងបាទហើយទីទីនេះបងប្អូនខ្ញុំនឹងសួរបងប្អូនប្រជាពលរដ្ឋនៅចំណុចទីតាំងកាត់ហេតុឬមួយសួរតកងឡានតែម្ដងដើម្បីបញ្ជាក់ពីកាត់ទីតាំងកាត់ហេតុនេះឲ្យច្បាស់តែម្ដងប្រិមិត្តយើងបាទហើយបងប្អូនកុំភ្លេចជួយឡាញនិងជួយសៀមម្នាក់មួយហើយឲ្យមានបងប្អូនយើងដែលគាត់បើកបរបាទមិនថាម៉ូតូក្តីរថយន្តក្តីឲ្យមានការប្រុងប្រយ័ត្នខ្ពស់បំផុតដោយសារតែបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះបងប្អូនយើងគឺមើលមិនឃើញទេគឺមួយប្រព្រឹត្តភ្នែកអាចនឹងបាត់បង់អាយុជីវិតភ្លាមៗតែម្ដងបាទហើយឥឡូវនេះគឺមានការបាទកម្លាំងសមត្ថកិច្ចមូលដ្ឋានយើងបាត់លោកក៏បានមកដល់ចំណុចទីតាំងកាត់ហេតុដែរបាទហើយមានការភ្ញាក់ផ្អើលដល់បងប្អូនជីវរដ្ឋយើងនៅចំណុចទីតាំងកាត់ហេតុនេះច្រើនមែនទែនដោយមានការរថយន្តបានបុកចូលផ្ទះបងប្អូនជីវរដ្ឋយើងមួយកន្លែងប្រិមិត្តយើងបាទឥឡូវនេះបងប្អូនសាព័ត៌មានយើងអ្នកខ្លះក៏លោកបានមកដល់ដែរបាទហើយគឺផ្សេងជាងគេគឺមានការភ្ញាក់ផ្អើលដល់បងប្អូនជីវរដ្ឋយើងតែម្ដងបាទបាទប្រិមិត្តយើងបាទហើយឡាននេះគឺប្រភេទឡានដឹកទឹកប្រិមិត្តទូទស្សនិកជនយើងបាទមិនដឹងអាម៉ាក់អីប្រិមិត្តយើងមិនដឹងថា Hyundai ឬមួយអីប្រិមិត្តយើងបាទដោយសារអត់មាន logo ទេបាទហើយឬមួយអត់មានស្លាកអញ្ចឹងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ស្លាកលេខរថយន្តបន្តិចដោយសារតែរថយន្តនេះគឺ3ផ្លូវប្រិមិត្តយើងបាទគឺបំពាក់ស្លាកលេខបាទភ្នំពេញបាទ 3C5313 ប្រិមិត្តយើងបាទអញ្ចឹងគឺឡានដឹកប្រិមិត្តទូទស្សនិកជនយើងហើយបងប្អូនយើងមើលបាទគឺមានការខូចខាតច្រើនមែនទែននៅលបងផ្ទះរបស់បងប្អូនជីវរតយើងបាទគឺបុកចូលផ្ទះបងប្អូនជីវរតយើងគឺមានការខូចខាតទ្វារបាទយ៉ាងតំណំតែម្ដងបាទអមរិសុរអ្នកមីងបាទអនិយាយថារថយន្តបុកចូលផ្ទះហ្នឹងមានការប៉ះពាល់ដល់បងប្អូនជីវរតយើងនៅចំណុចទីតាំងកើតហេតុទេអូបុករហូតហ្មងអានេះខ្ញុំទៅធ្វើទៅធ្វើមកខែនេះលើមុនយកម៉ាក់តិចបុកតិចមកតែដល់ពេលឥឡូវបុកអាលឿងបាត់ទៀតចប់ហើយអូបាទអញ្ចឹងអត់មានរងរបួសទេបងប្អូនជីវរតយើងបាទនៅនឹងទេបាទអញ្ចឹងបាទហើយគឺបាទអូគឺមានការខូចខាតរវ៉ាន់ដូចជាច្រើនដែរដូចបាទសម្រាមបាទអូបាទអនុមានការខូចផ្ទះបងទ្វារផ្ទះបងប្អូនជីវរតយើងគឺធ្ងន់តែម្ដងទ្វារផ្ទះខាងនោះអូបាទអ្នកមីងបាទអញ្ចឹងអ្នកមីងដែលរកការនៅកន្លែងនេះគឺមានការភ័យខ្លាចដោយសារតែបងប្អូនយើងមួយចំនួនគឺគាត់បើកបរខ្វះការប្រុងប្រយ័ត្នមែនទែនតែម្ដងអ្នកមីងតែអ្នកអូមួយហ្នឹងបាទវ៉ាវថ្ងៃ345តាំងពីរបកតាំងពីតោតាំងពីអាឡាមតាំងពីអាឡាមតាំងពីបានទូកណាអាឡាមនេះបាទអានេះឡើងទៅជាអានោះមកអា
បាទបាទអូអ្នកមីង20បាទពូតឥឡូវយើងគិតថាជិះបើសិនជាមានបងប្អូនជាប្រវត្តិយើងដែលគាត់អង្គុយនៅចិត្តនឹងបាទឬមួយសិស្សសាលាដល់ម៉ោងសិស្សសាលាចេញច្រើនហ្នឹងមិនដឹងថាជាបញ្ហាយ៉ាងណាទេបាទបាទបាទអូបាទបាទបាទនេះមិញបាទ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 អូចឹងចឹងអ្នកមិញមានអីសនុំពរដល់បងប្អូនជាប្រវត្តិយើងបាទឬមួយអាញាធរទេដើម្បីព្រោះគេបងប្អូនជាប្រវត្តិយើងដែលគាត់បើកបោឲ្យមានគាត់មានការប្រុងប្រយ័ត្នយ៉ាងម៉េចដែរអ្នកមិញបាទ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 ថយក្រោយបុកគ្នាក្រោយច្រើនបាទបាទបាទថយមកណែអត់ទៅអត់មានលើខ្ញុំលោតដោខ្ញុំអត់ណែលោតដោខ្ញុំអត់ពេញខ្ញុំមានតែបាទបាទមើលឆ្នាំនេះមករួយអូតែមីងបាទបាទអ៊ំអ៊ំទៅកាប់តែអ៊ំអ៊ំកាលនេះកាលនេះយើងបុកគ្នារងថ្ងៃទៅមិនអ៊ំរងថ្ងៃដោយសារផ្លូវកន្លែងនេះគឺចណោតមែនទែនបាទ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 មីងបាទឥឡូវលើងបាត់ទៀតតែឥឡូវគឺខាងតកងរថយន្តគាត់មានការធ្វើជាសងអ្នកមីងវិញឬមួយសងជាសំណងអីទេមីងគាត់នៅមិនទាន់មានទេបាទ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 តែបើសិនជាតកងឡានក៏មិនធ្វើទេយើងធ្វើតាមតិវិធីនឹងច្បាប់ចរាចរណ៍ផ្លូវគោករបស់យើងដោយសារតែអានេះគឺជាទ្រព្យសម្បត្តិមិនមែនសាធារណៈទេគឺរបស់ឯកជនបាទរបស់កម្មសិទ្ធិរបស់ពលរដ្ឋបាទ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 សំបីអប៉ះរបស់រដ្ឋក៏ត្រូវសងរបស់រដ្ឋដែរបាទអញ្ចឹងប៉ះរបស់វិជីវរដ្ឋក៏ត្រូវសងរបស់វិជីវរដ្ឋដែរបាទទៅធ្វើអ្វីមួយដែលសងការគួរនឹងអាចទទួលយកបានអញ្ចឹងមីងណាបាទអរគុណច្រើនមីងបាទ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 ប្រិយមិត្តទូទាំងស្នេហ៍ជនយើងបាទនៅចំណុចទីតាំងបាទនៅចំណុចទីតាំងកាត់ហេតុយើងនេះគឺមានការខូចខាតផ្ទះបងប្អូនជីវរដ្ឋយើងគឺច្រើនមែនទែនដោយសារតែផ្ទះខាងនេះគឺស្ពីតចូលទ្វារប្រិយមិត្តយើងអានេះគេហៅទ្វាររួតបាទហើយយើងមិនទាន់ដឹងថាបែកកញ្ចក់អត់ទេបាទហើយតាមដែលបញ្ជាក់ពីអ្នកមីងបាទគាត់រស់នៅចំណុចទីតាំងកាត់ហេតុផ្ទាល់តែម្ដងគឺមិនមានការរងរបួសដល់បងប្អូនជីវរដ្ឋទេប៉ុន្តែរថយន្តគឺបានបុកខ្ទេចផ្ទះបងប្អូនជីវរដ្ឋយើងមកជាផ្ទុំផាជាពីរលវែងប្រិយមិត្តយើងបាទគឺវាផងបាទហើយនឹងដាច់ថ្មដែលគាត់បានចាក់សម្រាប់ទប់ការពារដោយរជនតែគាត់បានលឿនមកអាចនឹងចូលផ្ទះរបស់គាត់ចឹងព្រៃមិត្តតែឥឡូវនេះគឺបានបាក់ទៀតហើយបាទអញ្ចឹងសូមអញ្ញាតធរដែលពាក់ព័ន្ធលោកជួយពិនិត្យមើលផងបាទហើយសូមពរជាងគេគឺបងប្អូនជីវរដ្ឋយើងដែលបើកបោបាទនៅតាមបណ្ដោយផ្លូវប៊ីតុងយើងបាទដែលស្ថិតនៅក្នុងទឹកដីសង្កាត់ទួលសកែខណ្ឌសកែឬទីក្នុងពេលយើងហ្នឹងក៏សូមឲ្យលោកមានការប្រុងប្រយ័ត្នបន្តិចបាទដោយសារខ្ញុំក៏រស់នៅក្នុងទឹកដីនេះដែរអញ្ចឹងគឺការជាក់ស្ដែងគឺបងប្អូនខ្លះក៏បាទអញ្ចឹងតើតើយើងមានការបាទ
អធិស្ស្រ័យឲ្យគ្នានឹងមានការយោគយល់បាទបាទបាទអញបាទបាទបាទប្រិយមិត្តទស្សនិកជនយើងបាទនៅគណៈវិលាស្មាននេះគឺម៉ោងបាទ3ជាងហ្នឹងបាទត្រូវនៅថ្ងៃទី22ខែអកកដាឆ្នាំ2024យើងនេះដោយរថយន្តមួយគ្រឿងគឺបានចូលទៀះបងប្អូនជាប្រវត្តិយើងមិនទាន់ដឹងថាគាត់បុកចូលឬមួយគាត់ដាច់ហ្វ្រាំងអាយ៉ាថយក្រោយប្រិយមិត្តយើងតិចទៀតនេះខ្ញុំនឹងសួរបន្ថែមនៅបងប្អូនជាប្រវត្តិយើងទៀតប្រិយមិត្តយើងបាទទាំងបងប្អូនយើងចូលរួមជួយឡាជីសៀមម្នាក់មួយដើម្បីបងប្អូនជាប្រវត្តិយើងបាទលោកមានការប្រុងប្រយ័ត្នខ្ពស់បាទបាទបងប្អូនប្រិយមិត្តទូទាំងស្នេហ៍ជនយើងខ្ញុំបាទវេតសូមបញ្ជាក់ម្សាទៀតដោយចំណុចអតិតាំងគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅតាមបណ្ដោយផ្លូវបេតុងមួយកន្លែងបាទដែលស្ថិតនៅក្នុងទឹកដីសង្កាត់អទូសកែខណ្ឌរសេកៅរាជធានីភ្នំពេញតែម្ដងបាទដោយសារតែផ្លូវចំណុចអតិតាំងនេះគឺចំណោតមែនទែនប្រិយមិត្តយើងបាទហើយយើងក៏មិនអាចទៅបន្ទោសអត់តកងរថយន្តបានទេប្រិយមិត្តយើងលោលោកបាទឡានបកកត់ដាច់ហ្វ្រាំងឬមួយមានបញ្ហាបច្ចេកទេសណាមួយអញ្ចឹងបាទអានេះគឺយើងទុកឲ្យកម្លាំងជំនាញមូលដ្ឋានឬមួយបាទប្រងលោកជាអ្នកដោះស្រាយទៅតាមតេមធីនៃច្បាប់បច្ចរាចរផ្លូវគោកយើងបាទតែគាត់ទៅតាមព័ត៌មានបាទធំពីបងប្អូនជាប្រវត្តិហ្នឹងគឺមានរថយន្តមកចូលផ្ទះបងប្អូនជាប្រវត្តិយើងបាទជាសាយលោកពូនៅចំណុចទីតាំងកាត់ហេតុនេះលោកពូបាទលោកពូនៅចំណុចទីតាំងកាត់ហេតុនេះរថយន្តគាត់ហ្នឹងបើកមកបុកឬមួយគាត់ដាច់ប្រាំងអាយ៉ែមកបុកផ្ទះបងប្អូនជាប្រវត្តិយើងដាក់ណាទៅគាត់អូអរគុណច្រើនលោកពូបាទអរគុណច្រើនបាទបាទតាមអាការខ្ញុំពុកមើលនៅការជាក់ស្ដែងនឹងគ្រោះថ្នាក់ចរាចរណ៍សប្តាហ៍ថ្ងៃនេះអាចរថយន្តគឺគាត់ដាច់ហ្វ្រាំងប្រិមត្តយើងគឺល្អលពីលើមកវិញបាទពីខ្នោធុពីខ្នោបេតុងមកបាទយកគូតមកបុកផ្ទះជាប្រវត្តិយើងតែម្ដងមិនមិនក្បាលរថយន្តមកបុកផ្ទះបងប្អូនជាប្រវត្តិយើងឯងប្រិមត្តយើងគឺឡានបកតគឺបញ្ហាដាច់ហ្វ្រាំងតែម្ដងមកទានប្រិមត្តយើងដោយសារតែកតុយមកបុកផ្ទះបងប្អូនជាប្រវត្តិយើងបាទហើយក៏សូមបញ្ជាក់ម្សាទៀតដែរប្រិយមិត្តយើងគឺมันមានការរងរបួសបាទបងប្អូនជាប្រវត្តិយើងនៅចំណុចទីតាំងកើតហេតុទេបាទព្រោះតែមានការខូចខាតផ្ទះបងប្អូនជាប្រវត្តិយើងបាទគឺពីផ្ទះប្រិយមិត្តយើងបាទវិជ្ជាអធិស្ឋានប្រិយមិត្តយើងបាទវិជ្ជារួតនឹងបែកកញ្ចក់ផ្ទះប្រិយមិត្តយើងបាទហើយគឺមានការខូចខាតផ្លែឈើបងប្អូនជាប្រវត្តិយើងគឺច្រើនមែនទែនដោយអ្នកមីងគាត់លក់ទុរេនបាទគឺគាត់លក់ទុរេនគាត់ថាឡានគឺអាយ៉ែកិនទុរេនរបស់គាត់នៅផ្លែឈើរបស់គាត់ច្រើនដែរប្រិមិត្តយើងបាទហើយបងប្អូនមើលទិដ្ឋភាពទាំងស្រុងជាមួយខ្ញុំតែម្ដងបាទបងប្អូនមើលចុះបាទអូសំណាងហើយបងបាទมันមានបញ្ហាដល់បងប្អូនជាប្រវត្តិយើងដែលកោលោកធ្វើដំណើរទៅតាមដងផ្លូវឬមួយនៅគេហឋានណាបាទគឺរថយន្តគាត់បានមកប៉ះតាគ្វាប្រិមិត្តយើងបាទឥឡូវនេះក្រុមការងាររបស់គាត់កំពុងតែសម្រួលសម្រួលមួយម្ចាស់ផ្ទះនឹងបាទនឹងមានការរៀបចំបាទសាងសង់បាទរបស់
រនាងទុបការរនាងថ្មប្រិមិត្តយើងដើម្បីទុបលោម៉ូតូរថយន្តឲ្យបើកមកបុកចូលផ្ទះគាត់អញ្ចឹងណាហើយការមានការសងទ្វារសងអីអាហ្នឹងគឺសិតបបពាត់រៀងរៀងខ្លួនដើម្បីគាត់សម្រួលស្រួលគ្នាប្រិមិត្តយើងបាទខ្ញុំគឺបានត្រឹមតែការផ្សព្វផ្សាយទេបាទចង់ប្រិមិត្តយើងមើលទៅបាទណាបាទបងប្អូនមកមើលជាមួយខ្ញុំបាទនៅទីតាំងបាទចឹងបងប្អូនប្រិយមិត្តយើងទូទាំងសិកជនបាទគឺមានការបាក់រនាំងថ្មបាទជាបាទជា2កង់បាទរនាំងដែលគាត់បានធ្វើទប់ដើម្បីការពាររថយន្តមកចូលផ្ទះគាត់ប្រិមិត្តយើងបាទបងប្អូនមើលនេះគឺជាទស្សនវិជ្ជាស្រងតែម្ដងនៅចំណុចជុំវិញទីតាំងកាត់ហេតុបាទដោយសារតែខ្ញុំមានបញ្ហាសុខភាពប្រិមិត្តយើងអញ្ចឹងបាទសិនជាខ្ញុំបាទនិយាយទៅមានការលើសលុកបាទដោយប្រការណាមួយគោសុំទោសពីសំណាក់មហាជនណាបាទចង់ប្រិមត្តទូទាំងស្និកជនយើងបាទជាចុងក្រោយគឺសូមពីមនុស្សដល់បងប្អូនជាប្រវត្តយើងបាទសូមលោកបាទចូលរួមគ្រប់